ើយក្រៅពីការបដូរម៉ោងនេះកន្លងមកខ្ញុំក៏បានណែនាំក្រសួងវប្បធម៌វិចិត្រសិល្បៈបន្ទូលលក្ខខណ្ឌនៃការថតរូបនៅតំបន់រមណីយដ្ឋានអង្គរដើម្បីជួយបង្កលក្ខណៈឲ្យប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងគោលបំណងលើកតម្កើងលើកកម្ពស់ការផ្សព្វផ្សាយសម្បត្តិបេតិកភណ្ឌជាតិនិងជំរុញវិស័យទេសចរប្រទេសយើងខ្ញុំក៏បានណែនាំដល់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុអាយដមអគ្គបណ្ឌិតសភាចារអនពុននីរតបកុលភារកិច្ចជូនគ្រឹះស្ថានអង្គរឲ្យកែសម្រួលនីតិវិធីនៃការកំណត់អត្តសញ្ញាណទេសចរចូលទស្សនាប្រាសាទនៅក្នុងតំបន់អង្គរឲ្យមានភាពសាមញ្ញដែលបច្ចុប្បន្នភ្ញៀវដែលទិញសំបុត្រចូលទស្សនាត្រូវឆ្លងកាត់នីតិវិធីច្រើនការបំពេញនីតិវិធីបែបបទច្រើនរួមទាំងការថតរូបពាក់កាតឲ្យពេលខ្លះគឺការឆែកនៅពេលដើរកំសាន្តនៅក្នុងបរិវេណប្រាសាទដែលអាចធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ភ្ញៀវមិនមែនបន្ទុះទៅដល់មន្ត្រីរបស់យើងទេជាកាតព្វកិច្ចនិងភារកិច្ចដែលធ្វើប៉ុន្តែយើងត្រូវកែនីតិវិធីបានឲ្យគិតគូរអំពីនីតិវិធីអ្វីដែលយើងថាអាចជៀសផុតពីការថតរូបយកព័ត៌មានហើយធ្វើបានដោយរាល់ថ្ងៃទៅជាធ្វើនីតិវិធីដែលដល់មកគ្គបណ្ឌិតសភាចារអនពុននិរតបានរៀបការមកខ្ញុំបានកំពុងគិតគូរពីជំរើសមួយចំនួនរួមទាំងដូចជាកងដៃពាក់ដែលមានបាខូតទៅទៅឬមួយក៏ QR code នៅក្នុងទូរស័ព្ទតែម្ដងដែលភ្ញៀវទិញហើយគឺមិនចាំបាច់ថតរូបដាក់រូបថតពាក់កាតអីចេញចូលនោះទៀតទេដើម្បីធ្វើយ៉ាងណាឲ្យកាន់តែប្រសើរឡើងព្រោះចំណុចតូចៗនេះហើយដែលធ្វើឲ្យប៉ះពាល់ដល់ការងារធំហើយបើយើងស្រួលនៅចំណុចតូចៗនេះខ្ញុំគិតថាយើងអាចជួយស្រួលទៅដល់វិស័យទេសចរនៅតំបន់អង្គរនេះក៏កាន់តែល្អប្រសើរទាំងមគ្គទេសទេសចរក៏យើងអាចជួយស្រួលទៅតាមការគូការដែលខ្ញុំដាក់កាន់លើទាំងគូការទៅដល់ភ្ញៀវទេសចរផ្សេងផ្សេងដើម្បីធ្វើយ៉ាងណាឲ្យបទពិសោធន៍នៃភ្ញៀវទេសចរជាតិនិងអន្តរជាតិក៏ដូចជាបងប្អូនដែលចង់ទៅថតរូបនៅតំបន់កោរបស់យើងកាន់តែស្រួលកាន់តែងាយកុំឲ្យពាក់ព័ន្ធនីតិវិធីច្រើនហើយពេលជាមួយគ្នាក៏ងាយស្រួលដល់បងប្អូនមន្ត្រីអនុវត្តរបស់យើងអាជ្ញាធរអប្សរារបស់យើងក៏ងាយស្រួលនៅក្នុងការអនុវត្តពលលក្ខខណ្ឌកាន់តែសាមញ្ញការងារបងប្អូនពិនិត្យក៏កាន់តែត្រូវហើយអាចផ្ដោតទៅលើការងារធំៗនៅក្នុងការថែរក្សាសុខភាពប្រាសាទនិងទេសចរនៅទីនោះ